បងប្អូនអរគ្នាកំពុងតែត្រូវការឡានដែលមានតម្លៃធូរថ្លៃមែនណាឥឡូវនេះពិសេសណាបងប្អូនអរគ្នាចូលស្តុកហើយឡានកម្រឡានដែលបងប្អូនតែងតែរកថាអងមានមកទឹកអត់ឥឡូវនេះមានមកទឹកហើយបងប្អូនណាបាទប្រភេទសាំយ៉ុងអាយ៉ុង Sport Full Option ប៉ុង2មកទឹកបងប្អូនឆ្នាំផលិត2008តម្លៃត្រឹមតែ6,800ដុល្លារតែប៉ុណ្ណោះអញ្ចឹងបងប្អូនអរគ្នាចង់ដឹងថាតម្លៃប៉ុណ្ណឹងវាមានចំណុចពិសេសគេខ្លះតោះតាមតាមទស្សនាមួយយើងទាំងអស់គ្នាខ្លះកុំឃើញតម្លៃធូរមើងងាយមាក់ងាយសមត្ថភាពហ្នឹងបងប្អូននឹកឃើញនៅក្នុងវីដេអូស្រាប់អញ្ចឹងបាទរីអេមខ្លាំងមែនទែនបងប្អូនម៉ាស៊ីនគឺ the best ហ្មងខ្ញុំដាក់បន្ទុកឲ្យ10លើ10ហ្មងបងប្អូនអរគ្នាដែលសារតែកម្រិតតម្លៃរបស់វាប៉ុណ្នេះมันអាចយកឡានណាមកស្មើជាមួយវាក៏ដូចជាមកប្រៀបផ្ទឹមជាមួយនឹងសមត្ថភាពរបស់វាបានទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលឆ្លាញ់ចង់បាន model នេះយកទៅប្រើបាទតាមសុខស្រែចកាឬក៏នៅភ្នំពេញបងប្អូនអាចធ្វើការតេញដាច់ក៏ដូចជាបងមលុះបានជាមួយនឹងធនាគារឬមួយក៏តេញដាច់ជាមួយខ្ញុំផ្ទាល់បងប្អូនទាំងគ្នាប្រភេទរថយន្តនេះជាប្រភេទពង2បញ្ជាក់ជូនបងប្អូនទាំងគ្នាអញ្ចឹងប្រើជាលក្ខណៈខ្សែចកាក៏បានប្រើនៅក្នុងក្រុងក៏បានតម្លៃ60,000ជាងតេញយកទៅជិះទម្លាក់ឈ្មោះចោលក៏បានដែរគឺចង្រៃណាស់